quýt chọc. Ông chung đường nhập đẹp và cả bản to cái trầm đại ca này tệ thi sạm đại ca to thằng đích bắt đầu là ca chung từ đồng nàng ở xã Bình Nhàm Thái Chiết đồng bày bản to ca tăng xâm lưu định đào chập bùa xã xây cũng an toàn lục xã Bình Nhàm Thái Chiết xong chơi lục rồi bây giờ bị ông ta khí xế. Merci, Monsieur le Président. ខ្ញុំសូមអរគុណលោកវធាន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 
Thank you, Mr. President. Mr. Witness. Last week we were talking about interrogations and confessions. And I had And Mr. President, can I return to the witness the binder of the interrogator notebooks as I have a question about one of these documents? Mr. Witness, I'm handing you back And this is in the section 4 titled Views and Stances on Enemy Confessions, paragraph 2, marked in your book. Reads as follows, contains the following statement, quote, we only ask the points that the party instructs us to ask because the party grasps the situation, end of quote. What, you've indicated that these are notes from instructs us to ask. It's marked with the letter A on the post-it. Yes. If you look at the bottom, you can read paragraph 2.
You'll see a reference in there to we only ask the points that the party instructs us to ask. Do you see that in the notes? What was meant by that? អរគុណដំបូងមុននឹងឆ្លើយខ្ញុំសូមបញ្ជាក់ថាឯកសារនេះជាឯកសារដែលកម្មាភិបាលសួរចម្លើយរបស់ខ្ញុំម្នាក់គេកត់គំនិតដែលខ្ញុំបានអូឌីសិនញៀមឲ្យគេរៀនសួរម្ចាស់វាឈ្មោះពូលផាលី ដូច្នេះពាក្យថាលើកលែងតែចំណុចណាដែលប៉ណែនាំឲ្យយើងសួរខ្ញុំបានរៀបការជូនអង្គប្រជុំរួចពីម្សិលមិញពីថ្ងៃមុនរួចហើយថាដំបូងបណ្ដោយឲ្យ អ្នកទោះឆ្លើយឆ្លើយហូហែដោយយកការឆ្លើយពពត់រូបជាសំខាន់ហើយសំយើងរកចំណុចខ្សោយសេចក្ដីចោតសួរដូច្នេះកំកាត់កំនេះប្រដេផ្ដាសួរចំណុចណាដែលប៉ះឲ្យសួរចំណុចដែលប៉ះឲ្យសួរគឺចំណុចដែលគេបំរើខ្មាំងគេចូលសេអារឺក៏គេដឹកដោយយំដោយតាមអ្នកណា អានឹងគឺសម្ដៅនងដូច្នេះថាគេយកពាក្យខ្ញុំទាំងដល់នីពេលនោះទៅដាក់ក្នុងឯកសារគេខ្ញុំគិតថាគេអត់ទាន់យល់ដល់បញ្ហានោះទេដូច្នេះវាឃ្លាតពីការណែនាំរបស់ខ្ញុំខ្លះមកកម្រិតណាឯចំណៃគោលការណ៍ដែលខ្ញុំណែនាំគេដូចខ្ញុំបានជម្រាបអញ្ចឹងកុំឲ្យគេដឹងចិត្តយើង ថាយើងចង់ឲ្យគេឆ្លើយថាម៉េចសំខាន់គឺអ្នកសួរដែលត្រូវគិតប៉ុណ្ណឹងដូច្នេះនៅនេះគេថាសំណួរដឹកមុខឯចំណែកខ្ញុំខ្ញុំថាអញ្ចឹងកុំឲ្យគេដឹងចិត្តយើងថាយើងចង់ឲ្យគេឆ្លើយថាម៉េចឧទាហរណ៍បើសួរចម្លើយអ្នកណាមួយឧទាហរណ៍សួរចម្លើយយឹមសម្បត្តិកុំឲ្យយឹមសម្បត្តិដឹងចិត្តថាយើងចង់ឲ្យគេឆ្លើយដាក់ចក្រី Well, let me give a few examples that I found in the interrogation records on this issue of what was presented or what was told to prisoners during interrogation. If I may provide to the witness the document E3/8374, it's a 25 September 1975 note or letter from Pawn to the witness. First question, do you recognize this as a note that was written by interrogator Pawn? ឯចំណែកលិខិតនេះជាកលបិច្ចជាយុទ្ធវិធី
đẹp trong việc chăm láng chỉ một phần đầm bấy xu chăm láng bằng già mèn sàn một đầm mèn sàn ní chỉ rút bị thi thơ chỉ một phần tự xây xong bắt mọc nhom Let me read, Mr. Witness. I want you to focus on the first paragraph that talks about the use of torture that had been instructed by Ankar. It's the second paragraph I'd like to focus on, and it states that the essence of propaganda based on the instructions, and then a point A. Well, first of all, A is a letter that was from you dated 24th that I believe was supposed to be shown to Yah. But it's the next 2 points that I want to ask you about. Because upon writes, I quote, we quoted the confession of Chu Van Riep from 703. And Mom Sao from 107 to show him. And then the next point, propagated from the confession of 8 was a pseudo a number or pseudonym that was being used, had been used in relation to Propagated from the confession of 8. And then it states, the assignment of a new party with Kaumia and Brother Chuk acting as Central Organization Committee. My first question, what did it mean to say that you were that the interrogator propagated from the confession of eight? អរគុណព្រះអញ្ញាមើលឯកសារផ្សេងឯកម្លាំងបន្តដៃខ្ញុំនេះជាសរសេរ ពំប្រយ៣ហើយនឹងមកវិសាលកងពលមរយចិត្តយុទ្ធបង្ហាញបងយ៉ាងនឹងក៏យើងខ្ញុំឯកភាពគ្នាដែរសូមអនុញ្ញាតពីបងសំសេនទៅទៀតដូចនេះការសួរចម្លើយនេះខ្ញុំមានការពេលខ្លះសូមអនុញ្ញាតទៅខាងលើផងព្រោះយើងខ្ញុំដូចបានជម្រាបអញ្ចឹងតេតងនេះជាប់ជាមួយនឹងបងសំសេនតាមទូរស័ព្ទប្រលងងាយហើយទីពិសេសអាពេលដែលសួរចម្លើយអ្នកសំខាន់សំខាន់ហ្នឹង ក្តីមកខ្ញុំរត់លងាយកោឃោសនាអំពីចម្លើយ8នឹងដឹងអ្នកណាខ្ញុំភ្លេចបាត់ហើយការចាត់តាំងបកថ្មីដែលមានកែមាសនិងបងឈូកជាអាចន្ត្រីមជ្ឈិមបកដូច្នេះបកនេះ វាផ្សេងអំពីបកកុម្មុយនីស្តកម្ពុជាដែលប្រសូតឡើងនៅឆ្នាំ1960បកនេះយើងខ្ញុំកាលនោះចាប់អារម្មណ៍ថាយើងខ្ញុំកាលនោះចាប់អារម្មណ៍ថាបកនេះគឺសំដៅបកដែលមានតាំងពីយូរហើយមុនក្រោយថ្ងៃ 1954 យោមកបង្អួតបង្ហាញបងយ៉ា
mịch bạn bạn tọ mà tiết kỳ sưu cá tẹt tông chi sầm ngắt របស់បកនេះជាមួយនឹងយួនកាលនៅភ្នំពេញកាលបងមាសនៅភ្នំពេញហើយគេឲ្យបងញាឆ្លើយថាពេលថ្មីថ្មីនេះដែលគាត់ទៅជួបបងមាសនោះមាននិយាយអីគ្នាយ៉ាងម៉េចMr. Witness, did the information about this new party, the information about the contacts with Vietnam, is this information that had come from the confessions of previous people who have been interrogated, such as the people who are identified in the document?ថាតើវាជាព័ត៌មានដែលដកចេញពីចម្លើយសារភាពរបស់មនុស្សដូចដែលបានបញ្ជាក់ក្នុងឯកសារនឹងទេរឿងនេះវាយូរឆ្នាំហើយក៏ប៉ុន្តែតាមការអានអត្ថបទនេះឡើងវិញខ្ញុំគិតថាគឺយកចម្លើយប្រមាណអ្នកនឹងទាំងឈូកប៊ុនលៀបផងទាំងបងឈូកផងឈូប៊ុនលៀបនិងបងឈូកផងហើយនឹងអ្នកស្អីមកវិសាលផងយកទៅបញ្ចូលគ្នាដើម្បីសួរគេដកស្រង់ខ្លឹមសារពីនោះឬការងារដែលគេដឹងចង់ដឹងសំខាន់គឺការតាក់តងជាមួយយួនThank you, Mr. Witness. Mr. President, next I'd like to presentAnother document. This is an report from an interrogator that was reported dated 22 July 1972, E3/1705, E3/1705. What I've handed to the witness are Khmer year old pages 00140091929. Again, this is from E3/1705, corresponding English page 00183285-290.And French 00373117-120. This is a report from an interrogator on the interrogation of former Sector 7 Secretary Kaikum Hood. ហើយខ្ញុំចង់សួរលោកអំពីចំណុចទាំងអស់នោះទី1គឺទៅលើផ្នែកទី4កថាខណ្ឌ1ដែលបានរីកាដូចតទៅនេះខ្ញុំសូមដកស្រង់នៅព្រឹកថ្ងៃ18ខែ7ឆ្នាំ77យើងសម្រេចធ្វើទរណកម្មយើងប្រាប់ឈ្មោះអ្នកដែលឆ្លើយដាក់គាត់សូមបញ្ចប់ការដកស្រង់And then if you look on the next page, in section 5 of the report, the interrogator asks further as follows, quote, I told him that those who had implicated him were one, said he was CIA, two, said he was CIA, three, Tiff Full, CIA, four,និង4យីយុននិយាយថាគាត់គឺជា CIA ហើយនឹងទី5ដឹមសរឿនហៅម៉ែនក៏បាននិយាយថាគាត់ជា CIA ផងដែរសូមបញ្ចប់ការដកស្រង់ខ្ញុំចង់សួរលោកថាតើអ្នកសួរចម្លើយហ្នឹងដឹងឈ្មោះអ្នកដែលបានឆ្លើយដាក់កាយកំហួតនោះតើ
អ្នកសួរចម្លើយនឹងដឹងដល់របៀបណាអ្នកសួរចម្លើយនេះឈ្មោះអីខ្ញុំគ្រាន់តែហ៊ានសន្និដ្ឋានខ្ញុំគ្រាន់តែអាចសន្និដ្ឋានបានថាឈ្មោះអមតៈដូច្នេះសួរដឹងពីណានៅក្នុងក្រុមសួរចម្លើយមនុស្សសំខាន់មុនបងគឺមានចាត់តាំងមតៈនេះដែរឲ្យសួរដូច្នេះគឺឯកសារសួរចម្លើយឆ្លើយអីយ៉ាងម៉េចវានៅក្នុងក្រុមនោះខ្ញុំប្រាប់ឲ្យគេសួរពីនេះឬក៏ខ្ញុំប្រាប់តែម្ដងក៏សឹងថាបានដែរអ្នកណាឆ្លើយដាក់ខ្លះណាឆ្លើយដាក់ខ្លះប៉ុន្តែឯកសារវាមានហើយនៅក្នុងក្រុមមិត្តប៉ុនAnd do you understand what was the purpose of telling the prisoner that was being interrogated who had implicated him? ថាតើវាមានប្រយោជន៍អ្វីឬក៏មានគោលដៅអ្វីដែលប្រាប់អ្នកទោសអំពីអ្នកដែលឆ្លើយដាក់គាត់នោះ អរគុណ បងកំហុតហៅសតនេះជាប្រភេទមនុស្សរឹងរូសម្នាក់មិនងាយឆ្លើយទេដូច្នេះពេលតល់ច្រកណាស់ហើយដែលខាងលើអនុញ្ញាតតម្រូវយើងអាចបង្ហាញបានហើយដើម្បីឲ្យដឹងថាគាត់ដោះស្រាយទៅយ៉ាងម៉េចវិញតាមពិតវិធានការនេះជាវិធានការអន់ណាស់ដែលយើងខ្ញុំសម្រេចចិត្តប្រើនៅពេលដែលតល់ច្រកប្រើវិធានការណាទៀតមិនគួរThank you, Mr. Witness. សូមអរគុណលោកសាស្ត្រីលោកប្រធានខ្ញុំសូមអនុញ្ញាតបង្ហាញជូនសាស្ត្រីនៅឯកសារ A3/1891. This relates to the គឺជាឯកសារតកតងទៅនឹងការសួរចម្លើយលេខាកងពលធំ310គឺឈ្មោះហឹមសូមលោកប្រធានអនុញ្ញាតអង្គជំរះអនុញ្ញាតFor the record ដើម្បីជាកំណត់ត្រាបទចរិតតំពួតខ្ញុំនឹងលើកយកមកសាកសួរនេះគឺជាចម្លើយមួយនៅថ្ងៃទីមួយនៅថ្ងៃទី2ដែលលេខាកងពលធំ310គឺឯកសារចុះថ្ងៃ20កុម្ភៈ77នៅត្រង់ផ្សងលេខ000096819 120ខ្មែរមានលេខ000179901-03Again, E3-1891. គឺឯកសារ A3-1891ហើយឯកសារនេះមិនមានបកប្រែជាភាសាបារាំងទេខ្ញុំបានគូសសម្គាល់ទៅលើទំព័រនោះហើយលោកសាស្ត្រីហើយខ្ញុំចង់សួរលោកអំពីចំណុចដូចតទៅនេះ And this is from Division Secretary Un. He said he wrote គាត់បានសរសេរថាខ្ញុំត្រូវរាយការណ៍អំពីផែនការរបស់ខ្ញុំគឺផែនការរដ្ឋរដ្ឋសហប្រឆាំងបកដែលខ្ញុំគោរពដូចខ្ញុំគោរពជីវិតខ្ញុំផ្ទាល់ខ្ញុំគ្មានអ្វីត្រូវលាក់បាំងបកទេខ្ញុំមិនដែលធ្លាប់គិតធ្វើរដ្ឋប្រហារប្រឆាំងបកឡើយខ្ញុំឃើញថាសំណួរនេះវាចម្លែកណាស់ព្រោះខ្ញុំមិនដែលសូម្បីតែគិតហើយចំណុចដែលខ្ញុំចង់សួរគឺនៅត្រង់បន្ទាប់នេះខ្ញុំដកស្រង់គុំអន្តរអន្តរអន្តរលោកព្រៃមេធាវីអង្គតាគីសេ
Là, je m'interroge et j'objecte hein, sur le principe. Il me semblait que la décision de la Chambre était que n'était pas censée lire le contenu des confessions. Or, c'est ce que M. Coproctor est en train de faire. Donc, j'objecte à cette ligne de questionnement, en tout cas la manière dont c'est formulé. Ça, c'est, on est en plein dans la lecture des confessions. Monsieur le Président, this is the, in fact, the exact opposite of a confession. This is the very first Là, j'ai encore un problème de principe. J'objecte et je maintiens mon objection. Oui, j'aurais juste une question, Monsieur le Procureur. It's what he says about what the interrogators were doing, which is that they were reading to him
ទោះរដ្ឋមន្ត្រីអ្នកសួរចម្លើយនឹងធ្វើបាបគាត់គឺបានថាពេលដែលគេអានចម្លើយសារភាពរបស់គាត់ធួនដើម្បីឲ្យគាត់ឆ្លើយសារភាពនេះហើយគាត់បានប្រកែកថាវាមិនមានអ្វីពិតនោះទេដូច្នេះច្បាស់ណាស់ថាវាមិនមែនជាចម្លើយដែលត្រូវរារាំងដែរអនុសញ្ញាប្រឆាំងការធ្វើទរណកម្មឡើយ Can I just ask a clarification as to exactly what your argument is? Is your argument that I'm confronting him with the contents of the statement made under torture, but because he says it wasn't me, so it's not technically confession, it's not covered? Or is your argument this can possibly be have made a statement under torture because he said the presumption that S21 statements were made under torture doesn't apply here? So which is the argument? Thank you for clarifying that. It's more than the latter. គឺថាបាទហើយគឺខ្ញុំចង់ឆ្លើយថាពិតបែបនេះមែន Excusez-moi.
Excusez-moi de vous interrompre, mais avant que vous délibériez, compte tenu des déclarations, enfin, des éclaircissements de M. le procureur, vous allez en discussion sur quoi M. le procureur se fait-il pour dire que ce document sur les différents des autres documents du S21, alors encore une fois que nous avons eu dans cette chambre, les gens qui nous ont expliqué quel était le processus d'interrogatoire des gens, à savoir qu'il y avait un interrogatoire d'identité et qu'ensuite il y avait des questions par les interrogateurs. Sur quoi se font-ils pour faire tomber cette présomption? Moi je ne vois rien et dans ces conditions il n'y a pas de raison de considérer ce document comme autrement. Je pense que je suis un peu plus de temps. Any further comments from any of the other conference ta mien peki na muay mien mate ay matan ke te me tu copy very curious how you're going to deal with this in the light of the decision chong dang antean tai men ten ta ta doy sa ta kom khom ne man aich prao prach chamlai sa phiep bos koy thun ban chang khom chrong cham sik dai samrach bos ong chum jomreah. បាទអង្គជំរះសម្រាប់ដូច្នេះថាស្ដីជំទាស់របស់មេតវីកាលពីក្ដីគឺសភនជំពោះការតាំងសំណួរដែលផ្អែកលើការដកស្រង់ចេញពីកំណត់ហេតុដែលបានមកពីការធ្វើទរណកម្មដោយការសន្និដ្ឋានសក្ខីកម្មទាំងឡាយចម្លើយសារទាំងឡាយដែលចេញមកពីមន្ទីរសន្តិសុខស.21សុខ.21សុទ្ធតែជាចម្លើយដែលបានមកពីការ ធ្វើលទ្ធផលដែលបានមកពីការធ្វើទរណកម្មដូច្នេះគឺស្ដីជំទាស់នេះត្រឹមត្រូវអង្គជំរះមិនអនុញ្ញាតឲ្យភាគីពាក់ព័ន្ធផ្សេងទៀតរួមទាំងសហប្រញ្ញារងអន្តរជាតិនាពេលនេះប្រើប្រាស់វិធីនេះក្នុងការតាំងសំណួរចំពោះសាក់សីឬក៏នេះឬក៏សាក់សីនឹងបុគ្គលដទៃទៀតនៅក្នុងអង្គសមណការនេះឡើយ. Thank you, Mr. President. Let me move to my next document and next subject. I want to return briefly, Mr. Witness, to the issue of prisoners who were sent from Prisar to S21 for execution. And, Your Honors, I'd like to present to the witness document E3/1041, which is a report from Hui, from Office 24, dated the 24th of March, 1977, with your name. And if we may display this... Mr. Witness, document E3/1041, dated the 24th of March, 1977, is a report in the chart. It lists five people who have infectious diseases.
the handwriting that appears at the bottom of the document. The handwriting that I'm interested in states the following. The number of people requested to send to 21 includes, and then there are four items listed, people who have infectious diseases, five, those who acted against revolution, four people, who were seriously incapacitated, moved freely, lascivious, 15 people, and then people who were pregnant, 13 people, for a total of 37. គាត់ទៅសេមកខ្ញុំតាច់ពេកហើយវាយូរឆ្នាំហើយខ្ញុំមិនសូវចំណាំទេប៉ុន្តែគាត់សញ្ញានឹងនេះពុយដូច្នេះដោយការយើងខ្ញុំមានការតាក់ទងគ្នាហើយរឿងនេះបើទោះជាយ៉ាងណាគាត់នៅក្នុងក្របខណ្ឌនៃការងារស.27ខ្ញុំទទួលស្គាល់ទាំងអស់ថារឿងនេះពិតជាគេបញ្ជូនមនុស្ស37នាក់ពីស្រែទៅក្នុងពេញហើយតាមពិត Can you explain why is it that, let's start with the five people who had diseases. What was the reason that people with diseases were being sent from Prey-Saw to 21 for execution? And so what was the reason for killing these people? Your Honors, and for the record, there are nine specific names of people the first five, the people with the diseases, and then the next four were also identified below them. Each of them appears on the OCIJ S21 list as having been executed on the 25th of March 1977, the day after this report. For the record, you will find the reference numbers in the OCIJ list for these nine people are number 3259, number 3306, number 3289, number 3272, number 4422, number 3248,
Number 32-70. Number 21-19. There's a reference in the note at the bottom to 15 people who were seriously incapacitated. Who were these people and what had they done to deserve to be sent to S-21 for execution? អរគុណឯកសារនេះខ្ញុំទៅនឹងឃើញពេលនេះឯងឥឡូវមកកំណត់ខាងលើខ្ញុំបានរៀបការរួចហើយតាមការយល់ដឹងរបស់ខ្ញុំឯចំណែកសំណួរបោះលោកជាលើកទី2នេះលោកនិយាយតែមួយម៉ាត់ទេឈឺធ្ងន់ដើមមិនរួចឯចំណែកនៅក្នុងនេះគេសរសេរថាឈឺធ្ងន់ ពីកោពីកាធ្ងន់សេរីហើយខលខូចដូច្នេះវារួមកត្តា3នេះដូច្នេះខ្ញុំជឿថាការដែលដោះស្រាយបែបនេះជាគោលការណ៍ដែលយើងខ្ញុំធ្លាប់បានជម្រាបដូចពីម្សិលមិញហើយទុកក៏មិនចំណេញដកចេញក៏មិនខាត Thank you, Mr. Witness. Mr. President, E3/8657. These are two lists, prisoner lists from S21. Now, let me specify for the record the information from these lists that, on which I focus and we can display on the screen as well. An 82-year-old Niang M. And another woman,
dame who was listed as 92 years old. The second list I gave you, Mr. Witness, which is E3/506 at Khmer KAING 01-01-9379, records the execution of the execution on the day of the transfer of the 101 and 106 on that page. And my question to you again, Mr. Kangaki, why were these very elderly women being transferred from Praisar to S21? These are S21 records. I believe they're part. They've been discovered and put into evidence through a new list done by OCIJ, but so they are probably not documents that you have been examined on before. Do you recognize these as the format of S21 prison lists? ឯកសារបើសិនជាដកស្រង់ចេញពីបញ្ជីស.21ដែលយើងប្រើទាំងអស់គ្នារហូតដល់ថ្ងៃដែលសម្រេចកាត់ទោសខ្ញុំឲ្យជាប់គុកអស់មួយជីវិតមិនមែនណានឹងនេះឯកសារនោះគឺមានលំដាប់រៀបចំលេខរៀងរបស់វាតែផ្សេងហើយរៀងឈ្មោះតាមអក្សរកម្ម ជាភាសាឡាតាំងជាអសរឡាតាំងដូច្នេះខ្ញុំធ្លាប់ឆ្លើយធ្លាប់ឃើញធ្លាប់ដឹងធ្លាប់ឮនិងសិភាពការដែលឯកសារនោះកើតឡើងវាដល់ឥឡូវឃើញឈ្មោះបញ្ជីថ្មីខ្ញុំមិនដឹងជាបញ្យល់យ៉ាងម៉េចសិភាពការនឹងចម្លែកខ្ញុំមិនបដិសេធទាំងស្រុងទេតែសុំពេលវេលាមួយអានឯកសារនឹងឲ្យបានសពជ្រុងជ្រោយសិនអាចទៅអាចបញ្យល់បាន ប្រហែលជា 10,000 ប៉ុណ្ណឹងប្រមាណរយហើយប្រហែលជា 300 កៅសិបអីប្រមាណប៉ុណ្ណឹងទេប៉ុន្តែដោយសារមានការធ្វើបង្កេតថ្មីនៅក្នុងសំណុំរឿងផ្សេងសំណុំរឿងថ្មីសូន្យ3សូន្យ4នោះហើយខាងថាចក្រមសើបង្កេតគេបានរៀបចំនៅបញ្ជីនោះកែសម្រួលថាឡើងវិញដែលមានចំនួនច្រើនរហូតដល់ជាង 10,500 ឯណោះវាប្រាក់ដូរនៅទូរលេខការពីពេលមុនដោយសារចំនួនហ្នឹងគឺកើនឡើងហើយការចំនួនដែលកើនឡើងនេះគេបានរកឃើញនៅឯកសារមួយចំនួនផ្សេងទៀ
ដែលយើងធ្វើសម្លាការអនិញ្ញដល់នៅក្នុងតំណរឿងនេះហើយជាពិសេសគឺវិវត្តថ្មីៗដែលយើងបានសម្រេចឲ្យខ្ញុំរៀបបានសម្រេចដាក់ក្នុងរឿងបញ្ជីថ្មីនេះគឺជាមូលដ្ឋានក្នុងការជាឯកសារផ្ទាំងក្នុងការដាក់វិភាសានៃដល់នៅក្នុងរឿងក្តីនេះសូមលោកជ្រាបឲ្យបើសិនជាលោកមានហេតុផលបច្ចៈការដើម្បីការពិនិត្យមើលឲ្យបានច្បាស់លាស់នោះគឺជាការសំស្របហើយព្រោះឯកសារថ្មីវាពិបាកនឹងយល់បាទមិនបាទដឹងឆ្លើយតបដើម្បីឲ្យច្បាស់
Thank you, Mr. President. តាមក្នុងបញ្ជីនោះ1200ផ្លាយហើយដល់ក្រោយមកយើងធ្វើសវនាការចេញសារក្រមកាត់ទួខ្ញុំជាដំបងនោះថែមប្រមាណអ្នកទៀតដែលគ្មាននៅក្នុងបញ្ជីហើយយើងយកឈ្មោះទាំងអស់នោះដំបងយើងថាដាក់តែក្នុងកុំព្យូទ័រទេក៏ប៉ុន្តែតាមខ្ញុំលឺលើក្រោយនេះឈ្មោះនោះយកទៅឆ្លាក់នៅមន្ទីរទួលស្រែងមកមើលពីប៉ុនផ្លាយ ហើយការដែលឆ្លាក់នៅទួលស្លែងនឹងអាឡម៉ង់គេចេញលុយធ្វើអត់ណែសិលាចារឹកនឹងអស់ 50,000 ជាងហើយអ្នកជនបរទេសដែលមកខ្ញុំនៅចាំគឺថ្មីថ្មីនេះយ៉ុនខេរីដែលមកទស្សនកិច្ចស្រុកខ្មែរនេះរដ្ឋលេខាធិការក្រសួងអាមេរិកចូលទៅទស្សនកិច្ចនៅទួលស្លែងមុនគេ មុនក៏ទៅជួបហ៊ុនសែនមុនក៏ទៅជួបហោនាំអងមុនក៏ទៅជួបគណៈបពប្រឆាំងក៏ទៅទស្សនកិច្ចនៅទួលស្លែងប្រមងថ្ងៃ6កុម្ភៈដូច្នេះខ្ញុំគិតថាចំនួនមនុស្សទាំងអស់នេះជាចំនួនដែលយើងទទួលស្គាល់ទាំងក្នុងជាតិទាំងក្នុងអន្តរជាតិថាអស់1200ប្រមាណថែមបន្តិចនឹងលើសនេះដូច្នេះខ្ញុំនេះជាបញ្ហាមួយ ដែលខ្ញុំសូមជូនជាការចាប់អារម្មណ៍ហើយបញ្ហាពីរទៀតអង្គហេតុដែលបញ្ជូនមកនេះខ្ញុំឃើញមានបញ្ហាផ្លែមានបញ្ហាផ្លែបញ្ជូនអ្នកទោះបញ្ជូនអ្នកឈឺបញ្ជូនអ្នកអីចូលមកដូច្នេះខ្ញុំសូមពេលវេលាបើសិនជាត្រូវការពិភាក្សាបញ្ហានេះឲ្យខ្ញុំរាយការណ៍ជាសក្ខីកម្មសារភាពអំពីបញ្ហានេះខ្ញុំសូមពេលវេលាពិចារណា ព្រោះរឿងនេះវាកន្លងហើយក៏ខ្ញុំមិនធ្លាប់លឺកិច្ចការអស់នេះពីមុនមកដូច្នេះខ្ញុំសូមលោកតុលាការពិចារណាបញ្ហានេះសូមជួយតាមវិញ្ញាណរងអន្តរជាតិគួរក៏បីបន្តនៅសំណួរផ្សេងទៀតដែលគាត់អាចឆ្លើយបានហើយចំពោះបញ្ហាដែល ជួបប្រជុំដូចគ្នានេះប្រសិនបើមានគឺក៏បីរៀបចំនៅបញ្ជីឯកសារដើម្បីផ្ដល់ឲ្យសាក់សីជាមុនទៅដើម្បីឲ្យសាក់សីនឹងអាចវិនិច្ឆ័យមើលបានក្នុងកិច្ចដំណើរការនេះអាចនៅពេលយប់នេះដើម្បីឲ្យពេលវេលានឹងអាចប្រព្រឹត្តទៅបានក្នុងតាមកាលវិភាគដែលបានគ្រោងទុកបងប្អូនប្រជាជនទីនឹងក៏អាចមានបញ្ហាច្រើនដែលអាចនឹងស្ទះដល់កិច្ចដំណើរការសកម្មការរបស់យើង I want to say something very general, witness. This is a separate trial. Your trial was a separate trial. This is a separate trial. So whatever prosecutor or anybody else said in the first case, is of very limited importance in this case. Second, yes, there is
additional evidence that you are not familiar yet. We don't know yet where this evidence will go, but we have to deal with it. So it doesn't really help if you tell us any time you haven't seen a document in your own case that you don't like it because it wasn't presented to you in your own case. I would invite you to comment on the documents as far as you can. But as I said, these are two different proceedings. របស់លោកអញ្ចឹងដូចខ្ញុំបានជម្រាបអញ្ចឹងថាយើងមាននីតិវិធីពីរដាច់ដោយឡែកទី1សំណុំរឿងប្រឆាំងរូបលោកនិងទី2សំណុំរឿងមួយនេះលោកច្បាស់ទេអញ្ចឹងលោកដូចអរគុណដូច្នេះបើបានតាម ដែលមានមួយពីរពាន់300ប្លាយនេះយកមកទុកនេះគ្រាន់តែឃើញគេចេះហត់មកថ្មីណាអានេះថ្មីតើរឹកអីសភាពការដែលចោតនៅក្នុងបញ្ហានេះយ៉ាងម៉េចដើម្បីឲ្យខ្ញុំយល់អំពីសភាពការហើយជម្រាបឲ្យបានស្រួលអារឹងចាស់ទាំងអស់គ្នាស្រួលហើយរលូនយើងធ្វើដំណើរការមករលូនខ្ញុំឆ្លើយផ្ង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 ផ
but pin nung kyum dung te realize kyum but dung kyum dung kamrat na he kyum dung te anung awas ru nung som okun som tapanang de som mchi bok kyum jelo bet bi bet kope Yes, thank you. Mr. President, I would like to react to what the witness is saying. We would strenuously object the witness being provided either the old LCTs of 12,000 plus or the new LCTs of the International Co-Investigating Team. As he said himself, the chairman of S21, he should be able to give evidence on the documents, the original contemporaneous documents that are shown to him, for him to be construing evidence on the basis of an Excel sheet either drafted by prosecution or the OCJ. If that's going to happen, again, we'll have an unacceptable mix of his own evidence together with colleagues of the investigation. So would you object to the chamber handing him either the old list or the new list? Your Honours, I don't think anyone is proposing to do that, to hand him either the list of 12,000 or 15,000. We're asking him to review some original Can I just put something on record? I'm not sure I remember it correctly. You're very stuck on this old list. This became obvious. Is it true that you were actually involved in compiling this list during the investigation, the old list, or does my memory trick me? Look, Mr. President, can I return to the chamber and ask the witness to please come forward? សហជាក្រុមសិស្សបង្កេតបង្ហាញខ្ញុំឲ្យទៅដេកមើលប៉ុនមកយកដល់ព្រឹកឡើងចាក់សហជាក្រុមសិស្សបង្កេតអញ្ចឹងនោះចាក់ក្រុមលើម៉ុងហើយនឹងឲ្យឧត្តមមានបញ្ញាសួរខ្ញុំដល់ម៉េចដែរខ្ញុំថាឯកសារនេះត្រឹមត្រូវជាមូលដ្ឋានប៉ុន្តែមានបាត់ឈ្មោះខ្លះដោយបាត់ឈ្មោះបងប្អូនហើយនឹងបាត់ឈ្មោះអាបូនថ្លៃខ្ញុំដល់ក្រោយមកបានខ្ញុំទៅតែទៅឃើញការលីធំហួតគេមិនសេការលីធំហួតអីគេដាក់កែវ Thank
ក្រោយមកសហជាតិណែចាក់ក្រុមធ្វើអង្គិតយកបញ្ជីនេះទៅឲ្យព្រះអាញាធ្វើធ្វើឲ្យបានសម្រេចម្ដងដល់សម្រេចម្ដងចុងក្រោយខាងសហព្រះអាញាកែម្ដងទៀតពីរដងបានប្រើជាផ្លូវការគេដាក់ថាណែស្អី prisoner S21 21 lease prisoner ໄວ້ບັນຮີວິຊອານເມືອເຖີສາທໄໝຂ້ອຍຕົກອາປັນຫານັ້ນຊິພ្លើការໃຫ້ຂ້ອຍປ້າງກາແດຂ້ອຍເຖີສັກໄຂກຳກະດອຍເປດໄດ້ຂ້ອຍກິດແນ່ຊ້ອງກັດສະຫຼາກະປູລກະດອຍກໍຂ້ອຍປ້າບັນຊີນັ້ນດຸຊນັ້ນຂ້ອຍກະຖາບັນຊີນີ້ຊິບັນຊີໄດ້ຂ້ອຍຮ່ວມຄືທ្វើນີ້ Thank you. I was about to ask this. I think he had basically the whole case file in his ទាំងពីរទៅសាក់សៃគឺថាមានបញ្ជីនេះទាំងអស់ទៅហើយនៅឯពន្ធនាគារអីតាក់ម៉ៅនោះត្រង់ត្រូវខ្ញុំយកទាំងបញ្ជីចាស់នៅឯបន្ទប់ពុកខ្ញុំខ្លួនលោកនៅពន្ធនាគារតាក់ម៉ៅនោះអរគុណត្រង់ត្រូវខ្ញុំយកទាំងបញ្ជីចាស់នឹងមួយហើយនឹងឯងសេចក្តីឆ្លើយរបស់ខ្ញុំនៅសម័យសឹកអង្កេត I understand. I think that clarifies that issue. Go ahead. បាទលោកឆ្លើយបញ្ជាក់នឹងចំណុចនេះហើយសូមបន្តទៀតចុះ បាទអរគុណហើយបញ្ហាដូចជាដោះស្រាយបានហើយហើយយើងឥឡូវនេះដល់ពេលសម្រាកហើយដែរហើយមានប្រកាសសម្រាកចាប់ពីនេះទៅទៀតរហូតដល់ម៉ោង 3 សូមអញ្ជើញជួលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការរួមរួលផ្ដល់កន្លែងសម្រាកដែលបន្ទប់រងចាំនិវត្តន៍សាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលជួបសម្រាកនឹងអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដល់សាក់សីកម្មនៅក្នុងបន្ទប់សម្រាកការនេះវិញនៅវេលាម៉